ីថ្ងៃចុងសប្តាហ៍កន្លងទៅនេះនគរបាលក្រុងក្រចេះបង្ក្រាបការជួញដូរគ្រឿងញៀនបានចំនួន3ករណីជនសង្ស័យជួញដូរនិងប្រើប្រាស់គ្រឿងញៀនចំនួន4នាក់ត្រូវបានកម្លាំងនគរបាលក្រុងក្រចេះសហការជាមួយនឹងនគរបាលស្រុកចិត្តបរិយឃាត់ខ្លួនបានក្នុងប្រតិបត្តិការរយៈពេល2ថ្ងៃនៃចុងសប្តាហ៍កន្លងទៅលោកវរៈសេនីយ៍ត្រីយ៉ាន់ហៀងអធិការនគរបាលស្រុកចិត្តបរិយបានបញ្ជាក់ថាយុទ្ធនាការចុះបង្ក្រាបនេះក៏បានសហការជាមួយនឹងកម្លាំងនគរបាលប៉ោះរដ្ឋបាលឃុំកន្ទួតដែលចុះបង្ក្រាបមុខសញ្ញាជួញដូរគ្រឿងញៀនចំនួន2នាក់នៅចំណុចភូមិអន្ទង់វៀនឃុំកន្ទួតស្រុកចិត្តបរិយដែលទី1មានឈ្មោះចនស៊ីថាអាយុ32ឆ្នាំទីនៅភូមិសម្បួរសានជ័យឃុំស្វាយជ្រៃស្រុកស្នួលនិងទី2ឈ្មោះនីវីអាយុ25ឆ្នាំចំពោះវត្ថុតាងដកហូតបានរួមមានគ្រឿងញៀនប្រភេទម្សៅក្រាមពណ៌ស1កញ្ចប់តូចលោកអធិការបន្តថាក្រោយពីឃាត់ជនសង្ស័យទាំង2យងតាមចម្លើយសារភាពកម្លាំងជំនាញក្រោមការសម្របសម្រួលពីលោកហាក់ហ៊ានព្រះរាជអាជ្ញារងបានស្រាវជ្រាវឈានដល់ការឆែកឆេរលំនៅឋានមួយកន្លែងទៀតទីតាំងនៅភូមិកន្ទួតឃុំកន្ទួតស្រុកចិត្តបរិយឃាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះអោកវណ្ណាហើយចិនរកឃើញគ្រឿងញៀនម្សៅក្រាមពណ៌សមួយចំនួននិងសម្ភារៈសម្រាប់ប្រើប្រាស់គ្រឿងញៀនលោកបានបន្ថែមថាក្រោយពីឃាត់ខ្លួនជនសង្ស័យឈ្មោះអោកវណ្ណានៅយប់ថ្ងៃទី30ខែសីហាម្សិលមិញនេះវេលាម៉ោង 23:58 នាទីកម្លាំងនគរបាលបានចុះបង្ក្រាបមុខសញ្ញាម្នាក់ទៀតនៅចំណុចភូមិសាវែងសង្កាត់ក្រចេះក្រុងក្រចេះដោយឃាត់ជនសង្ស័យឈ្មោះជួនវងភេទប្រុសអាយុ17ឆ្នាំមានទើបនៅភូមិលាវសង្កាត់ស្រះចកខណ្ឌដូនពេញដកហូតបានថ្នាំញៀនមួយកញ្ចប់ធំជាមួយគ្នាដែរលោកវរៈសនីតោកៅចន្ទធីនាយការិយាល័យប្រឆាំងគ្រឿងញៀននៃស្នងការដ្ឋាននគរបាលខេត្តក្រចេះបានឲ្យ ANN ដឹងថាបច្ចុប្បន្នជនសង្ស័យទាំង4នាក់កំពុងត្រូវបានកម្លាំងនគរបាលជំនាញធ្វើការសាកសួរបន្ថែមនិងកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងខេត្តក្រចេះនៅរសៀលថ្ងៃទី31ខែសីហានេះហើយ